ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការទស្សនាវីដេអូដំណើរកំសាន្តលើភ្នំក្នុងផ្សារនីរដូវវស្សាតើតើទាំងការធ្វើដំណើរមានភាពងាយស្រួលនិងលំបាកយ៉ាងដូចម្ដេចរីឯបរិយាកាសនិងទេសភាពស្មៅខៀវខ្ចីស្រស់បំព្រងនិងតាក់ទាញកម្រិតណាជាពិសេសចំពោះចំណាប់អារម្មណ៍និងសកម្មភាពខ្លះៗរបស់អ្នកដែលបានចូលរួមមានអ្វីខ្លះតោះមកទស្សនាទាំងអស់គ្នាស្ដីបងបាទសួស្ដីសួស្ដីបងសួស្ដីចាសួស្ដីសួស្ដីសួស្ដីបងហ្នឹងហើយបងឈ្មោះលីហៀងបងជាបុគ្គលិកផ្នែកនៅក្រុមហ៊ុនឯកជនហើយនេះជាលើកទី1ដែលបងផ្ដល់ក្នុងផ្សារលើកទី1បាទលើកទី1មែនតែលើកមុនលើថាបងធ្លាប់ឡើងឃើញរូបថតដែរបងឯងទៅក្នុងផ្សេងភ្នំផ្សេងឬមិនហ្នឹងហើយទៅតាមពិតភ្នំតែមួយថាថាយើងឆ្លងទៅខាងក្នុងផ្សារក្នុងផ្សារអើក្នុងក្រុងកពើច្រឡំក្នុងកពើអូក្នុងកពើផ្លូវអាចពិបាកជាងនេះទៀតមើលទៅវារៀងឆ្ងាយជាងហើយវារៀងចំណោតដែរប៉ុន្តែគ្រាន់ថាវាអត់ចោតត្រង់រហូតអានេះផ្លូវដែលយើងជួសថ្មីទៅវារៀងចោតខ្លាំងចោតរហូតហ្នឹងហើយអឺចង់ដឹងពីចំណាប់អារម្មណ៍បងតិចដែរតែនៅថ្ងៃនេះដោយសារតែផ្លូវឡើងមកវាពិបាកបាទហើយខ្ញុំចង់ដឹងពីមូលហេតុចំនួន2ដែលបងគាត់ថាបងចង់បាននៅពេលដែលបងមកក្នុងផ្សារនេះអឺហេតុផលទី1ដែលឡើងមកក្នុងផ្សារនេះគឺចង់ឃើញទេសភាពផ្ទាល់ភ្នែកដែលយើងធ្លាប់តែឃើញនៅក្នុង social media ដែលគេថតផលមានវីដេអូ TikTok អីគ្រប់យ៉ាងបាទយើងឃើញថាវាស្អាតអញ្ចឹងយើងចង់ដឹងថាពេលដែលយើងមកផ្ទាល់ភ្នែកយើងឃើញទេសភាព360ដឺក្រេនឹងវាបានមិនអញ្ចឹងអាហ្នឹងជាគោលបំណងទី1ហើយទី2យើងចង់ challenge ខ្លួនឯងថាពេលដែលយើងគេឡើងដល់ដូចគ្នាហេតុអីបានយើងអត់ឡើងអត់ដល់អញ្ចឹងយើងចង់ challenge ខ្លួនឯងនៅក្នុងត្រង់ចំណុចហ្នឹងតែឥឡូវយើងអាចឡើងមកដល់បានហើយរំពឹងទុកបងទាំងពីរហ្នឹងតើមកដល់បច្ចុប្បន្នបងគិតថាទទួលបានទាំងពីរនៅតាមពីពិតមកថ្ងៃទី1អត់ទាន់បានទេតែឥឡូវថ្ងៃនេះគឺមេឃដូចផ្ដល់ឱកាសដែលល្អឲ្យយើងបានឃើញ view នេះនៅខាងក្រោយអញ្ចឹងគឺស្អាតមែនទែនហ្មងគឺយើងឃើញថាมันចាញ់ស្រុកគេហ្មងនេះគឺស្អាតហ្នឹងហើយបងហ្នឹងហើយតែជាស្ដីមិញបងតមកឡើងទៅដល់ក្នុងផ្សារឯងក្នុងផ្សារនឹងទៅបើសិនជាមេឃនៅបែបនេះយើងនឹងទៅធ្វើម៉េចទៅដល់ក្នុងផ្សារដើម្បីថតយកទេសភាពដែលស្អាតព្រោះផ្សារមុនហ្នឹងគឺវាមានភ្លៀងវានៅរលឹមហើយមានអាប់ច្រើនអញ្ចឹងបើយើងទៅក៏អត់មានរូបភាពអីដែលស្អាតដែរអញ្ចឹងយើងគិតថាចាំឲ្យវារៀងរាំងហើយមេឃក៏ផ្ដល់ឱកាសឲ្យយើងបានល្អគឺយើងចាំទៅហ៎ថាឲ្យបងមិញទៅបើបងទៅក៏អត់បានឃើញទេសភាពស្អាតដែរបាទដូចថាឡើងទៅភ្លៀងខ្យល់ខ្លាំងអឺណាមួយទៀតឃ្លានបាយហើយមកត្រូវមកធ្វើម្ហូបឲ្យគ្នាយើងញ៉ាំផងអញ្ចឹងក៏យើងមកមុនទៅហ្នឹងហើយអូបងចង់ផៅមិញហ្នឹងហើយចង់ផៅស្ងោសឡងាំងៅមន់អូអញ្ចឹងវាឆ្ងាញ់ខ្ញុំហត់ទឹកត្រឡប់ពីចានមិញអូខេហ្នឹងហើយមែនទេបាទអូខេអរគុណលោកហើយធ្វើទៀតអត់ទេមកងាយណែលងាយមន់ដុតមន់ដុតហ្នឹងហើយអូខេហ្នឹងហើយអូខេខ្ញុំគិតថានៅឱកាសពេលនេះគឺក្នុងផ្សារទទួលបានការចាប់អារម្មណ៍ច្រើនពីអ្នកទេសចរដោយសារតែទី1ក្នុងរដូវកាលនេះវាអំណោយផលទៅលើអាកាសធាតុទោះបីជាមានភ្លៀងតិចតួចតែវាអត់បង្កការលំបាកដល់អ្នកទេសចរដែលគាត់នៅតែអាចមកបានអញ្ចឹងណាហ្នឹងហើយតែរដូវកាលនេះគឺស្មៅនៅក្នុងផ្សារនេះលាស់ខ្ចីល្អហើយមួយទៀតផ្កាចហួយក៏វាចាប់ដើមមានច្រើនអញ្ចឹងទៅតាក់ទាញភ្ញៀវទេសចរច្រើននៅតំបន់នេះដូចតែអ្នកទាំងអស់គ្នាបានឃើញហើយថាខាងក្រោយនេះគឺវាអាប់តាមផ្លែតដល់ពេលមកសទួគឺវារសាត់អាប់ហ្នឹងទៅវាឃើញទេសភាពស្អាតច្រើនហើយហ្នឹងជាទីចាប់អារម្មណ៍របស់អ្នកទេសចរអ្នកគាត់ពងតែពេញនិយមក្នុងខែនេះហ្នឹងហើយបើតាមបទពិសោធន៍ធ្លាប់មកមែនលើកនេះគឺ
ឡើងវិញមេឃភ្លៀងវិញពិបាកហើយគាត់ថាមិនដែរឧបសគ្ពេលឡើងមកអាចជាជាការរៀង challenge នឹង challenge ខ្លួនឯងខ្លាំងពេកវារៀង challenge ហើយមួយទៀតអ្នកទេសចរបើសិនជាគាត់មានឧបករណ៍ធ្វើត្រូវដូចស្បែកជើងឡើងភ្នំអីធ្វើត្រូវណាហើយនឹងឧបករណ៍ការពារសើមនៃសម្ភារៈក្អៅគាត់ហ្នឹងខ្ញុំគាត់ថាអត់បញ្ហាទេគ្រាន់ថាផ្លូវបច្ចុប្បន្នគឺគេឈូសដើម្បីឲ្យអ្នកដើរស្រួលហើយតើបើផ្លូវព្រៃវារៀងនេះបន្តិចសម្រាប់អ្នកដែលដំបូងគាត់រៀងពិបាកប៉ុន្តែបើសិនជាអ្នកដែលគាត់មានបទពិសោធន៍ហើយ adventure ហើយអត់បញ្ហាទេសម្រាប់ផ្លូវព្រៃហ្នឹងឯងបាទតាមបបសោតខ្ញុំធ្លាប់ឡើងមកជាលើកទី3ហើយលើកនេះមានអារម្មណ៍ថាវាពិបាកជាងលើកមុនដោយសារលើកមុនយើងទៅក្នុងកពើបាទបាទវាយើងចោតយូរយូរម្ដងអញ្ចឹងហើយយើងដើរផ្លូវឆ្ងាយមែនតែវាអត់សូវអីជាបញ្ហាទេតែម្ដងនេះចោតយើហ្មងបាទបាទវាលំភាពលំបាកច្រើនហើយភ្លៀងផងអីផងលៀងទៅវាមានទឹកហូរតាមផ្លូវខ្លះហើយបានមកម្ដងហើយលើកទី1លើកទី1ទាំង2នាក់មែនលើកទី1មិនក៏លើកទី1ដែរហើយផ្លូវឡើងមិនដែរពិបាកតែអត់ពិបាកខ្លាំងអីហ្មងពិបាកតែអត់ពិបាកខ្លាំងទេយើងអាចនៅតែអាចឡើងបានតែខ្ញុំអូខេផ្លូវប៉ុណ្ណឹងសម្រាប់ខ្ញុំក៏អូខេដែរបងតែរៀងថតបន្តិចពីព្រោះលើកទី1ហើយឡើងភ្នំធ្លាប់តែដើរវាច្រើនម៉ោងដែរប៉ុន្តែអត់ធ្លាប់ឡើងអញ្ចឹងច្រើនម៉ោងនេះហើយបើសិនជាមានលើកក្រោយអាចមកទៀតដល់មកទៀតអាចមកខែនឹងតើឬក៏ខែប្រាំងព្រោះអាចទៅវីយូវាផ្សេងគ្នាអញ្ចឹងណាចង់មកខែប្រាំងដងព្រោះដឹងថាតែសភាពខែនឹងមិនអញ្ចឹងដូចថាខែប្រាំងអាចនឹងវាអត់ពិបាកឡើងដោយខែវស្សាវាអត់ទឹកដូចយើងមកវាភ្លៀងវិញទឹកណាបើសម្រាប់ខ្ញុំចង់មកខែ11 12ហ្នឹងហើយតែសភាពវាពុំមានហ្នឹងហើយមិនដែរទេសភាពមកជួបផ្ទាល់អញ្ចឹងលើកទី1ព្រោះឥឡូវអាប់ច្រើនពេកយើងអត់ឃើញអាទេសភាពស្រស់ស្អាតទេហ្មងណាព្រោះពណ៌បៃតងចេះបើសិនមានថ្ងៃបន្តិចទៅវាកាន់តែភ្លឺស្អាតអញ្ចឹងណាតែមានអី just enjoy the moment តែមានប៉ុណ្ណា enjoy ប៉ុណ្ណឹងហ្នឹងហើយយើងស្អាតប៉ុណ្ណឹងស្អាតអាចតែសង្ឃឹមថាស្អាតនឹងមានពន្លឺឬក៏ពេលថ្ងៃទីមានពន្លឺយើងនឹងអាចឃើញហើយហើយយើងមើលពីលើទៅឃើញវាស្អាតចឹងអានេះក៏វាជាឱកាសមួយដែរយើងបានឃើញអាប់ចឹងណាដូចនៅយើងនៅក្នុងអាប់ចឹងហើយទៅមកនៅពេលដែលអាប់ផាត់ទៅយើងឃើញទៅសភាពស្អាតចុះទៅតង់អាហារឲ្យវិញដែរមិនដែរឆ្ងាញ់ឆ្ងាញ់គ្រប់មុខបងជ្រុំមកហើយគ្រប់មុខមែនឆ្ងាញ់គ្រប់មុខចំពោះខ្ញុំជួយចំពោះគឺថាត្រូវម៉ាច់ហ្មងត្រូវហ្នឹងហើយចុះឡើងមកស្រួលដល់អូឡើងមកឡើងមកគឺថាពិបាកខ្លាំងព្រោះលើកដំបងហ្នឹងហើយតើលើកទី2លើកទី3អាចថានឹងស្រួលជីកាន់លើកទី2លើកទី3អាចស្រួលជាងមុនអញ្ចឹងខ្ញុំមានថានឹងអាចមានលើកទី2លើកទី3ទេបាទហ្នឹងហើយអូសាហាវចុះសឹងនេះមិនដែរលើកដំបងមានអារម្មណ៍ថាផ្លែកទី1តតងជាមួយនឹងផៅដែលឡើងមកមានការលំបាកហងហើយដល់ពេលមកដល់លើឃើញទេសភាពទៅពិតជា fresh មែនតើមានអារម្មណ៍ happy អាចមានលើកទី2អត់ចាអាចមានលើកទី2ចុះមើលផ្លូវមកដបងយើងឡើងមកទាំងភ្លៀងផងកិនមិនដែរបើមនុស្សស្អីអាចឡើងមកកើតទេបើសម្រាប់យើងកិតបបាយអត់ជួយបើសិនអាចថាយើងមានដៃគូអាចចង់នាំពួកគាត់មកហ៎អត់មានសូលេឆ្លើយមកអឺខ្ញុំគិតថាពួកគាត់ក៏អាចមកបានដូចគ្នាដែរអូខេបើមិនជាមានខ្ញុំនឹងនាំគាត់មកចំពោះខ្ញុំគិតថាអត់ទេអត់ទេហ្នឹងហើយមិនយ៉ាងទៅផ្លូវបាក់អឺតែនរណាចង់មកតែបើសិនមានដៃគូអាចចង់នាំគាត់មកទេហ្នឹងហើយហ្នឹងហើយអូខេខ្ញុំឈ្មោះប្រុសពៅហើយ
ហ្នឹងហ្នឹងហើយតាមដឹងមួយឯងជាគ្រូពេទ្យទេបាទហ្នឹងជាគ្រូពេទ្យជាគ្រូពេទ្យតែជួយចិត្តឡើងភ្នំជួយចិត្តដំណើរកំសាន្តបែបផ្សងព្រេងជិះម៉ូតូឡើងភ្នំអីយ៉ាងហ្នឹងហើយឡើងភ្នំនេះលើកជាលើកទី4ជាលើកទី4 4ឡើងដោយសារតែសំណួរខ្ញុំសួរមេបើយើងផ្សេងផ្សេងតាក់តងសំណួរមូលហេតុដែលគាត់ឡើងភ្នំនេះយើងសួរបានច្រើនអញ្ចឹងចង់សួរជា topic ផ្សេងដើម្បីបងជួយចែកមែនដែរខ្ញុំក៏តាមការរៀបចំរបស់ប្រះយើងដូចជាកាក់សំណល់របៀបថង់ plastic អីបើយើងឡើងមកវាជាមានអីមិនអត់ទេតាជា idea បងគួរតែយើងគួរតែធ្វើមិនដែរដើម្បីចែកឲ្យយើងជួយកាត់បន្ថយកុំឲ្យមានថង់ plastic ហ្នឹងឬក៏តើតងបរិស្ថានឲ្យវាកាន់តែស្អាតកុំឲ្យអ្នកខ້ອຍមកទៀតគាត់របៀបមានអារម្មណ៍អត់ល្អទៅក្នុងបរិស្ថានអញ្ចឹងអូខេសម្រាប់ខ្ញុំជាទម្លាប់ជាធម្មតាដោយសារតែពីមុនមកខ្ញុំឡើងភ្នំខ្ញុំបានជួបជាមួយនឹងជនជាតិបរទេសម្នាក់ហើយគាត់ជាអ្នកឯកនិយាយរួមទៅគាត់ជាអ្នកឡើងភ្នំទូទាំងប្រទេសតែម្ដងហើយគាត់បាននិយាយថាដើម្បីឲ្យតម្លៃទៅដល់ធម្មជាតិដើម្បីឲ្យតម្លៃទៅដល់ប្រៃភ្នំឡើងវិញអ្វីដែលគាត់ចង់ចែករំលែកហើយនឹងចង់ផ្ដល់មកឲ្យយើងនឹងគឺទី1ពេលដែលយើងយកមកហើយគឺយើងទឹកយកត្រូវយកត្រឡប់ទៅវិញអញ្ចឹងខ្ញុំចាំសម្ដីរបស់គាត់ហើយនឹងវាស្របជាមួយនឹងអ្វីដែលយើងមើលឃើញដែលយើងគិតផងអញ្ចឹងខ្ញុំគិតថាជាទម្លាប់របស់ខ្ញុំឲ្យតែខ្ញុំឡើងភ្នំទឹកសុទ្ធដែលខ្ញុំផឹកអស់មួយដបខ្ញុំត្រូវតែកាន់ដបទឹកសុទ្ធហ្នឹងបើថានៅលើភ្នំហ្នឹងអត់មានធុងសំរាមទេអត់មានកន្លែងដុតទេគឺខ្ញុំត្រូវកាន់ទៅដល់សហគមន៍វិញតែបើថានៅលើភ្នំហ្នឹងមានកន្លែងទុកដាក់មានកន្លែងប្រមូលអីអញ្ចឹងខ្ញុំនឹងកាន់ដបទឹកសុទ្ធឬក៏សំរាមដែលខ្ញុំបានប្រើប្រាស់នៅលើភ្នំហ្នឹងយកទៅដាក់កន្លែងដែលដុតឬកន្លែងធុងសំរាមហ្នឹងអាហ្នឹងជាទម្លាប់ដែលខ្ញុំឡើងភ្នំជាប្រចាំទោះបីជាភ្នំណាក៏ដោយភ្នំអរ៉ាល់ភ្នំខ្នងព្រះភ្នំផ្សេងផ្សេងទៀតក៏ខ្ញុំធ្វើទម្លាប់បែបហ្នឹងព្រោះយើងឡើងមកឃើញមានគេដាក់ជាបាវហ្នឹងហើយជាបាវតាមផ្លូវអញ្ចឹងវាជាផ្នែកមួយដែលល្អដែរសម្រាប់ភ្នំខ្នងផ្សារនេះដែលឥឡូវនេះគេរៀបចំជាបាវជាធុងសំរាមតាមផ្លូវអញ្ចឹងដើម្បីឲ្យភ្ញៀវទេសចរគាត់អាចដាក់បានតែប៉ុន្តែដើម្បីយើងចូលរួមចំណែកភ្ញៀវទេសចរទាំងអស់គួរតែអនុវត្តទៅតាមអ្វីដែលខាងសហគមន៍ឬក៏ខាងបរិស្ថានដែលគាត់មានទីតាំងគោលនៅនឹងដែលបានរៀបចំឲ្យនឹងល្អប្រសើរមែនទេព្រោះបើយើងដើមមកឃើញមានហើយប៉ុន្តែយើងមកដល់នេះខ្ញុំគាត់ថាប្រកាសជាមានអកសំណងផ្សេងផ្សេងហ្នឹងមានប្រកាសជាមានហើយអញ្ចឹងអ្វីដែលចង់រំលឹកតដែរទៅដល់អ្នកភ្ញៀវទេសចរដែលគាត់ឡើងមកភ្នំហ្នឹងគួរតែជាទម្លាប់អ្វីដែលគាត់ញ៉ាំហើយដូចជាអោក៏ប្រកាសថាពេលព្រឹកគាត់មានកញ្ចប់កាហ្វេគាត់មានមីកំប៉ុងអញ្ចឹងជាទម្លាប់របស់គាត់ឲ្យតែគាត់ឡើងភ្នំគួរថាកាន់របស់ដែលគាត់ប្រើប្រាស់ហ្នឹងយកទៅដាក់ផ្ទាល់ខ្លួននៅកន្លែងធុងសំរាមឬក៏កន្លែងដែលមានគេដុតអីហ្នឹងអាហ្នឹងល្អមែនតើដើម្បីរក្សាសោភ័ណភាពដ៏ស្អាតស្អាតនៅលើភ្នំក្នុងផ្សារហ្នឹងឯងហ្នឹងហើយអូឥឡូវពពកវារៀងអែមមិនពពកអាប់វៀងពីតោះគឺយើងឃើញ background ស្អាត background ស្អាតឃ
ឃើញមានចោលឃើញមានអីស្អាតស្អាតមែនតើនៅនេះហ្នឹងហើយអឺវាអាចនិយាយបានថាជាទីកន្លែងដែលខ្ញុំឡើងទៅដែលវាស្អាតទេសភាពសម្រាប់ខែនេះស្អាតខ្លាំងសម្រាប់ខ្នងសាអឺសួស្ដីខ្ញុំឈ្មោះសុភានជាបុគ្គលិកប៉ែតនៅមន្ទីរប៉ែតកាលម៉ាញ់ហ្នឹងហើយអូបងអ្នកប៉ែតតែជួយចិត្តឡើងភ្នំចាអូពួកមុនហ្នឹងមានបងម្នាក់ដែរគាត់ប៉ែតតែគាត់ជួយឡើងភ្នំដូចគ្នាតែគាត់ជាមនុស្សផលតែបងជាមនុស្សស្រីបងមានរបៀបមូលហេតុដែរបានធ្វើឲ្យបងឯងជួយចិត្តឡើងភ្នំទីមួយដោយសារតែខ្ញុំចូលចិត្តធម្មជាតិហើយមួយទៀតដោយសារតែការងារយើងរវល់ច្រើនអញ្ចឹងយើងត្រូវការពេលវេលារីឡាក់ជាមួយធម្មជាតិច្រើនហ្នឹងហើយចាមួយទៀតធម្មជាតិក៏ជួយព្យាបាលគេហៅជំងឺផ្លូវចិត្តជាច្រើនអញ្ចឹងណាហ្នឹងហើយល្អមែនតើបើពួកខ្ញុំហ្មងធ្វើការមួយអ៊ីនធឺណិតឬកុំព្យូទ័រអាចនឹងរៀង stress ផ្នែកយើងមើលតែកុំព្យូទ័រយូរអញ្ចឹងទៅបានមកឃើញទេសភាពចេះវាមួយយ៉ាងស្អាតប្លែកហើយអាចថាវាអារម្មណ៍យើងស្រស់ស្រាយពេលទៅធ្វើការវិញធ្វើការបានល្អប្រសើរអញ្ចឹងណាហើយពួកបងដូចគ្នាដែរហ្នឹងហើយអញ្ចឹងចង់ដឹងពីបទពិសោធន៍បងតិចពួកបងជួយចាត់ឡើងភ្នំហើយបងជាប៉ែដែរចាអញ្ចឹងចង់ដឹងថាតើយើងគួររៀបចំសម្ភារៈឆ្នាំមកទៅដើម្បីឡើងមកប៉ែតឡើងមកប៉ែតដើម្បីឡើងមកភ្នំឲ្យវាមានសុខភាពសម្រាប់យើងដូចសម្រាប់ពេលខ្លះយើងសម្រាប់យើងឈឺខ្លះទៅឬក៏សម្រាប់យើងមុតអីខ្លះទៅព្រោះឡើងភ្នំវាអាចឆ្លងកាត់ប្រៃឆ្លងកាយដូចខ្ញុំផឹកមិញងាកមិញដូចបងឃើញឯងបងជួយដកបលាដល់ឲ្យមានសម្ភារៈគ្រប់គ្រាន់អញ្ចឹងចង់ដឹងពីរបៀបរៀបចំប្រាប់ប្រាប៉ែតបងតិចចាហ្នឹងហើយមុនខ្ញុំសម្រេចចិត្តឡើងភ្នំគឺខ្ញុំត្រៀមសម្ភារៈហើយជាពិសេសដូចជាថ្នាំបាត់ការឈឺចាប់ថ្នាំឈឺពោះថ្នាំរាកចានឹងថ្នាំមួយចំនួនទៀតដូចថ្នាំផ្សះថ្នាំអីអញ្ចឹងព្រោះយើងអត់ដឹងថាយើងញ៉ាំអីខុសយើងមុតមួយអីអញ្ចឹងមានបងមានអីអញ្ចឹងទៅសម្រាប់យើងជួយគ្នាយើងមានប្រេងរឹតមានថ្នាំរឹតអញ្ចឹងព្រោះពេលខ្លះគាត់ឡើងមកគាត់មានការរមូលក្បើតាមផ្លូវអីអញ្ចឹងយើងអាចជួយពួកគាត់បានអ្នកខ្លះក៏គាត់ល្ងើតបុកលឹកអីក៏ខ្ញុំមានថ្នាំសម្រាប់ឲ្យគាត់ដែរហ្នឹងហើយឃើញល្អមែនតើបងរៀបចំមកមួយសេតហ្មងចាដោយសារតែខ្ញុំប៉ែតអញ្ចឹងទៅយើងត្រូវធៀងព្រោះការឡើងភ្នំវាពិបាកដែរដូច challenge មួយអញ្ចឹងវាមិនមែនជារឿងងាយស្រួលទេដែលយើងអាចឡើងមកដល់លើនេះហ៎អញ្ចឹងវាអាចនឹងជួបឧបសគ្គច្រើនតាក់ទងមួយជំងឺអាសន្នទៅរោគអីអញ្ចឹងទៅក៏យើងត្រូវធៀងថ្នាំសម្រាប់ពួកគាត់ឬក៏សម្រាប់ខ្លួនឯងយើងដែរព្រោះខ្ញុំបានធៀងខ្លះដែរប៉ុន្តែវាអត់អស់វាច្រើនពេកហើយយើងអត់ដឹងថាតើហានិភ័យដែលយើងឡើងវាមានអីខ្លះទេចាអញ្ចឹងយើងពេលខ្លះធៀងថ្នាំផ្ដាសាយថ្នាំរាកអីអញ្ចឹងណាចាតែដល់ពេលយកស្អាតយើងមកវាមានច្រើនជាងនឹងដូចអាចថាមុតបលាត្រូវការបងត្រូវការអីដើម្បីជួសអីអញ្ចឹងណាចាហ្នឹងបើអត់ទេយើងអាចនឹងពិបាកឈឺអញ្ចឹងទៅហ្នឹងហើយព្រោះភិកច្រើនមុតខ្ញុំជួបច្រើនខ្ញុំឡើងភ្នំលើកនេះគឺលើកទី4ហើយភិកច្រើនអ្នកណាគេក៏ដួលរលាត់ដែររលាត់ជើងឬក៏មុតបលាមុតឈើអីអញ្ចឹងហ្នឹងហើយដោយសារតែខ្ញុំមានបបសតច្រើនដងទៅខ្ញុំដឹងថាគាត់នឹងជួបអីគេខ្លះតាក់ទងមួយហានិភ័យពេលឡើងភ្នំអញ្ចឹងក៏ខ្ញុំលើកទី4នេះក៏ខ្ញុំរៀងធៀងបានច្រើនមានមជុលមានអីខ្លះអញ្ចឹងទៅខ្ញុំឈ្មោះគឹមថងហើយខ្ញុំត្រូវការនៅម្ពិញជាទៅសំណាក់នៅម្ពិញហើយក៏ជាគ្រូបរិហាហាត់ទឹកគ្រូបរិហាទឹកផងដែរគ្នាយើងបើចង់ហាត់ទឹកអីអាចតាក់ទងបានគ្រូតាក់ទងបានគ្រូសង្ហាអរគុណមកគ្នាគ្នាអាចគាត់ឃើញរូបគឺចាប់អារម្មណ៍តែម្ដងហ្នឹងហើយថ្ងៃនេះយើងឡើងមកដល់ក្នុងផ្សារ
ហ្នឹងហើយហើយជាលើកទីម៉ានហើយអឺសម្រាប់ខ្ញុំជាលើកទី4អូ4 4ដងហើយមកខែអឺនឹងទាំងអស់ឬក៏មានខែប្រាំងដែរអឺខ្ញុំធ្លាប់មកខែប្រាំងដែរខ្ញុំធ្លាប់មកដើមរដូវអាចខែ4ខែចុងឆ្នាំខែ12ហ្នឹងហើយអឺដោយសារឃើញអឺស៊ីងគ្រៀបចំរបានផកបកាមកគឺច្រើនមែនតើយើងច្រើនផងលើកនេះច្រើនជាងរាល់ផងប៉ុន្មានគីឡូអឺ19គីឡូអូច្រើនឃើញឡើងកតាបដូចកតាប៉ុន្មានលីត60លីត60លីតអូគុណពីរបស់ខ្ញុំអញ្ចឹងហើយដាក់ឡើងពេញទៀតដាក់ពេញពេលច្រើនរបស់ញ៉ាំរបស់ញ៉ាំតែវាធ្ងន់ធ្ងន់តែនៅពេលយើងដាក់ធ្ងន់អញ្ចឹងយើងឡើងមកវាមានអីជាបញ្ហាអឺសម្រាប់យេតសម្រាប់ការរៀបចំអវ៉ាន់ហ្នឹងយើងត្រូវដឹងទី1កម្លាំងខ្លួនឯងទី2យើងត្រូវស្គាល់ស្ថានភាពហ្នឹងដោយសារខ្ញុំធ្លាប់មកច្រើនដងហ្នឹងហើយអញ្ចឹងខ្ញុំមានបទពិសោធន៍ខ្ញុំស្គាល់ផ្លូវអញ្ចឹងអញ្ចឹងអារម្មណ៍យើងក៏ទៅតាមនឹងរបៀបថាយើងស្គាល់ហើយយើងអត់សូវគិតថាពិបាកហ្នឹងហើយហ្នឹងហើយតែជាស្ដាយខ្ញុំលើកនេះរៀងពិបាកដោយសារគេទៅជួផ្លូវថ្មីហ្នឹងហើយឃើញផ្លូវចោតច្រើនយើងឡើងច្រើនអញ្ចឹងជើងយើងអាចនឹងដោយសារទៅធ្ងន់ណាអញ្ចឹងមានបញ្ហាអញ្ចឹងសម្រាប់ការដាក់អវ៉ាន់ហ្នឹងបើសិនជាយើងជាអ្នកមានបញ្ហាសន្លាក់ឬក៏កម្លាំងខ្សោយឬក៏មានបញ្ហាបេះដូងអីក៏ពិបាកដែរគឺអាចដាក់ធ្ងន់បានហ្នឹងហើយព្រោះដោយសារពេលយើងឡើងយើងត្រូវប្រើកម្លាំងខ្លាំងត្រទៅលើអាទម្ងន់កបោបទាំងអស់ហ្នឹងដូចខ្ញុំដែរខ្ញុំធ្លាប់ឡើងបាន3ដងទាំងលើកហ្នឹងហើយហើយអវ៉ាន់ខ្ញុំឆ្លងមែនទែនតែច្រើនតាពេញកតាមតែកតាម30លីត្រទេខ្ញុំដាក់ពេញហើយមានអាស្ពាយយួរពីក្រោយទៀតហើយឡើងលើមុនដល់អីតែដល់ពេលឡើងលើនេះមានអារម្មណ៍ថាយើងហត់ហត់ហើយវាហ្នឹងហើយពិបាកជាងមុនដោយសារផ្លូវយើងទៅឈុះហើយគេឈុះត្រង់មកហ្មងអញ្ចឹងយើងពិបាកសម្បីខ្ញុំក៏គិតថាពិបាកហ្នឹងហើយហើយសម្រាប់អវ៉ាន់នោះមួយទៀតច្បាប់ជាការចែករំលែកណាបងហើយយើងបើអាចកុំឲ្យមានយីងអាយុងណាគាត់ចងជាហៀងផងក្រោយផងបើអាចរឹបវាជាប់នឹងកាបូបឬក៏ដាក់វាអឹបជាប់ខ្លួនហ្នឹងហ្នឹងហើយកុំឲ្យវាយងហើយបើយងគឺយើងពិបាកវាអាចនឹងទីងមុខទីងខ្លួនបាទហ្នឹងហើយវាយងធ្វើយើងអស់កម្លាំងច្រើនហ្នឹងហើយហើយមួយទៀតពីយើងកតាមួយចំនួនបើកតាឡើងភ្នំហ្មងខ្ញុំឃើញមានខ្សែចងយើងនឹងរឹបនឹងបាទរឹបពីធំហើយរឹបចង្កេះហ្នឹងហើយអាហ្នឹងយើងគួរតែរឹបវាកុំឲ្យវាទាញបើទាញវាឆាប់ហត់ឬក៏វាអាចនឹងឈឺស្មាឈឺខ្នងធ្វើយើងយកបាទអស់កម្លាំងច្រើននិយាយទៅបើសិនជាអាចធ្វើមិនឲ្យអវ៉ាន់របស់នឹងរឹបជាប់មួយខ្លួនយើងហ្នឹងហើយកាន់តែរឹបកាន់តែល្អកុំឲ្យមានការយកកុំឲ្យមានការទលាយពេកខ្សែកុំឲ្យធូរពេកអញ្ចឹងណាបងហ្នឹងហើយតែចុះទៅវិញទៅវិញអវ៉ាន់តើទៅវិញច្រើនដែរឬក៏មិនទៅវិញដោយសារយើងមកយើងញ៉ាំអស់ហើយរបស់ញ៉ាំនោះអញ្ចឹងយើងធូរហ្នឹងហើយហើយជាអស់ពាក់កដាលគីឡូណាតែគ្រាន់ថាយើងនៅកៅសើមវាតិចតួចដែរអត់អីអូខេហើយឥឡូវដូចជាយ៉ាវាបាត់អាប់ខ្លះខ្លះដែរអញ្ចឹងមើលទៅឃើញ background ក្រោយពណ៌បៃតងខនស្អាតតែបើសិនជាអាចយើងអាចមកចុងខែ5អីចឹងទៅអត់សូវមានភ្លៀងហ្មងពីយើងមកខែ7ខែ8យើង challenge តិចយើងផ្សងប្រេងតិចហ្នឹងអូខេអូខេអរគុណច្រើនវ៉ាវដោយសារបញ្ហាបច្ចេកទេសនៅក្នុងការ record អញ្ចឹងហើយនៅក្នុងคลิปនេះគឺយើងអត់ឮសំឡេងទេស្ដាយមែនតើអំពួកអីខ្ញុំបានសម្ភាសហើយបានសួរគាត់ពីសំណួរជាច្រើនតាក់ទងទៅនឹងចំណាប់អារម្មណ៍និងការរំពឹងទុករបស់គាត់និងមូលហេតុខ្លះៗដែលជំរុញឲ្យគាត់ឡើងភ្នំក្នុងផ្សារនេះផងដែរដោយសារតើខ្ញុំបានសម្ភាសបងៗប្រពោះបានច្រើនហើយចង់ដឹងពីចំណាប់អារម្មណ៍របស់
ពួកគាត់ដែលជានារីពួកអីផ្លូវតែឡើងទៅភ្នំក្នុងផ្សារហ្នឹងគឺអត់ស្រួលទេពិបាកមែនទែនអញ្ចឹងចង់ដឹងពីបបិសោតរបស់គាត់ដែលជំរុញឲ្យគាត់ឡើងភ្នំក្នុងផ្សារនេះអញ្ចឹងខ្ញុំសម្រេចចិត្តធ្វើ voice over ទៅលើ clip នេះហើយនឹងសង្ខេបអំពីអ្វីដែលយើងបាននិយាយចំណុចពីរសំខាន់ដែលជំរុញឲ្យគាត់ឡើងភ្នំក្នុងផ្សារនេះចំណុចទី1តកតងទេសភាពដូចថាគាត់ឃើញទេសភាពស្អាតពីភ្នំក្នុងផ្សារនៅក្នុងអ៊ីនធឺណិតអញ្ចឹងគាត់ក៏ចង់មកឃើញផ្ទាល់ហើយគាត់ក៏ជានារីម្នាក់ដែលគាត់ចូលចិត្តថតរូបដែរអញ្ចឹងគាត់ចង់មកថតរូបស្អាតស្អាតនៅទីនេះដើម្បីទុកជាអនុស្សាវរីយ៍ចំណុចទី2ការ challenge ខ្លួនឯងគាត់ចង់ challenge ខ្លួនឯងថាគាត់អាចមានសមត្ថភាពក្នុងការដើរឡើងភ្នំក្នុងផ្សារនេះដូចគេដែរគាត់មិនមែនជាមនុស្សស្អីដែលទន់ខ្សោយអត់អាចឡើងភ្នំក្នុងផ្សារនេះបានអញ្ចឹងណាហើយបើតាមចំណាប់អារម្មណ៍របស់គាត់ទោះជាកាសធាតវារៀងមានភ្លៀងមានអាប់ច្រើនតិចមែនប៉ុន្តែគាត់នៅតែសប្បាយរីករាយក្នុងការឃើញនៅទេសភាពបែបហ្នឹងមែនទែនដោយសារតែវាមានគ្រប់បែបបត់អញ្ចឹងណាវាមានទាំងការចុះអាប់ខ្លាំងការបើកថ្ងៃដែលយើងឃើញទេសភាពពណ៌បៃតងដូចមើលនៅក្នុងវីដេអូហ្នឹងអញ្ចឹងហើយទេសភាពបែបនេះគឺវាមានយូរទេមានត្រឹមតែខ្ទង់ប្រហែលជាកន្លះម៉ោងទៅ1ម៉ោងទេវានឹងចុះអាប់មកវិញហើយអាចនឹងមានភ្លៀងអលឹមអញ្ចឹងយើងមើលអត់ឃើញអញ្ចឹងទៅនឹងឯងសង្ឃឹមតែគ្នាយើងបានទទួលចំណាប់អារម្មណ៍របស់គាត់តាមការសង្ខេបរបស់ខ្ញុំដោយការ voice over នេះហើយស្ដាយមែនទែនដែលគ្នាបានស្ដាប់សំឡេងរបស់គាត់ផ្ទាល់ដោយគាត់និយាយបានល្អមែនទែននៅក្នុង clip វីដេអូនេះហើយអញ្ចឹងមុនពេលបញ្ចប់នៅវីដេអូនេះគ្នាអាចទៅមើលសកម្មភាពខ្លះខ្លះទៀតមុនពេលយើងបិទនៅវីដេអូនេះផងដែរហើយបងអរគុណសម្រាប់មែនទែនចា៎អរគុណការចែករំលែកចា៎ហ្នឹងហើយអរគុណបាយអូខេអរគុណច្រើនបងបាទអរគុណហើយចង់ណែនាំដែរអ្នកដែលអត់ទាន់បានមកអាចមកទស្សនាបានហើយកុំភ្លេចថែរក្សាបរិស្ថាននៅលើភ្នំក្នុងផ្សារនេះផងអូខេបងអរគុណច្រើនអរគុណបាទបាយមួយពីរបីគុនមើលមើលទៅមេឃមេឃមីស្រទុំពពកបាំងភ្នំបាំងភ្នំខ្យល់បោះផាត់ផាយដងភ្នំពពៀលវាលវែងអន់ឡាយខ្យល់បងរសាយប្រែខ្លៃរសាត់ទៅតាមខ្យល់ខ្យល់អើយអើយខ្យល់បងម្ដេចមិនហើយកំឡាំងក៏ស្បើយកាន់តែល្វើយភ្លេចភ្លៀងស្មារតីគុណមើលទៅមេឃមេឃខ្ពស់សែនឆ្ងាយពេកក្រៃចិត្តខ្ញុំអាឡៃអាឡៃស្រុកពុនពេកប្រមាណ